ចាជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Ask បងកាញ់ជនី Channel ថ្ងៃនេះខ្ញុំពិតជាសប្បាយរីករាយដែលបានជួបជាមួយនឹងអ្នកទាំងអស់គ្នាសាជាថ្មីម្ដងទៀតហើយធ្វើវីដេអូថ្មីមួយចែករំលែកជាមួយនឹងអ្នកទាំងអស់គ្នាធានបទថ្ងៃនេះគឺជាធានបទមួយដែលសាមញ្ញប៉ុន្តែពិតជាមានឥទ្ធិពលហើយមានសារៈសំខាន់ខ្លាំងមែនទែនហើយយើងនឹងធ្វើវីដេអូជាភាសាខ្មែរនិងភាសាអង់គ្លេសប្រយោជន៍ឲ្យយើងបានទាំងរៀនអង់គ្លេសនិងទទួលបាននូវចំណេះដឹងថ្មីៗផងដែរចាអញ្ចឹងថ្ងៃនេះធានបទរបស់យើងគឺ the 3 words that change everything ពាក្យ3ដែលផ្លាស់ប្ដូរនៅអ្វីៗទាំងអស់ចា 3 words that change everything ពាក្យនោះគឺ thanks please and sorry ចាអរគុណសូមហើយអញ្ចឹងយើងមើលមករូបភាពនេះទាំងអស់គ្នាគឺបង្ហាញពីមនុស្សមួយក្រុមដែលគាត់សប្បាយរីករាយដោយសារគាត់រស់នៅដោយមានពាក្យ3ហ្នឹងដែលគាត់តែអនុវត្តចា please sorry thank you សូមទោសអរគុណអញ្ចឹងសំណួរសួរថាហេតុអ្វីបានជាពាក្យទាំង3ហ្នឹងមានសារៈសំខាន់ why are these words so important យើងឃើញនៅក្នុង slide ហ្នឹង because they can change everything ចា they can change everything ពាក្យទាំង3ហ្នឹងគឺអាចផ្លាស់ប្ដូរនៅអ្វីៗទាំងអស់ they can build relationships repair broken fences and make the world a better place ពីព្រោះពាក្យនេះអាចធ្វើឲ្យមនុស្សមានទំនាក់ទំនងល្អជាមួយគ្នាហើយធ្វើឲ្យពិភពលោកយើងស្រស់បំព្រងជាងមុនដោយសារមនុស្សប្រើប្រាស់នៅពាក្យទាំង3ហ្នឹងអញ្ចឹងយើងមើលមករូបភាពនេះទាំងអស់គ្នាចាអញ្ចឹងយើងមើលមុខគីគីណាកុំហៅឆ្កែឬអាក្រក់ស្ដាប់ពេកអញ្ចឹងយើងហៅគីគីអញ្ចឹងកន្លែងនេះគីគីរបស់យើងគឺធ្វើមុខសូមហើយសូមឆ្អឹងចា please ដូចគីគីខ្ញុំនៅផ្ទះដែរឈ្មោះ Tiger ពេលយើងញ៉ាំបាយអញ្ចឹងណាគេឃើញយើងញ៉ាំបាយឬសលេងចានអីមានកៅភ្នែកនឹងមកហើយចាអញ្ចឹង please អញ្ចឹង the word please is a magic word ចាពាក្យ please គឺជាពាក្យដ៏អស្ចារ្យ when you say please you're showing respect ចាពេលដែលយើងប្រើពាក្យ please ហ្នឹងគឺយើងបង្ហាញការគោរពfor the person and their time សម្រាប់ for the other person and their time ដោយសារយើងបង្ហាញការគោរពសម្រាប់ពេលវេលារបស់ពួកគាត់សម្រាប់មនុស្សជុំវិញខ្លួនយើងគឺយើងចេះប្រើពាក្យសូមនោះមានន័យថាយើងបង្ហាញការគោរព you also making it more likely that they'll say yes to your request ចាពេលដែលយើងប្រើពាក្យសូមយើងសូមអីមួយអ្នកដែលយើងទៅសូមពីគាត់ហ្នឹងគាត់ប្រហែលជានឹងឆ្លើយថា yes មកកាន់សំណូមពររបស់យើងឧទាហរណ៍មួយចំនួន could you please help me with this project តើអ្នកអាចជួយខ្ញុំជាមួយនឹងគម្រោងនេះបានដែរឬទេ Number 2 would you please pass the salt តើអ្នកអាចជួយហុចអំបិលមកឲ្យខ្ញុំបន្តិចបានទេ would you please ចា would you please pass the salt តើអ្នកអាចហុចអំបិលនឹងមកឲ្យខ្ញុំបន្តិចបានទេ would you please pass the pepper ចាហុចម្រេចឲ្យខ្ញុំបានទេ Number 3 can you please pick me up at the airport tomorrow តើអ្នកអាចមកយកខ្ញុំនៅពលានយន្តហោះថ្ងៃស្អែកបានដែរឬអត់ចា can you please តទៅទៀតទី2គឺពាក្យថា sorry the word sorry is another powerful word it can be used to apologize for mistakes show empathy for others and build trust អញ្ចឹងពាក្យ sorry គឺជាពាក្យដែលមានឥទ្ធិពលប្រើប្រាស់ដើម្បីយើងសុំទោសចំពោះកំហុសដែលយើងបានប្រព្រឹត្តបង្ហាញចិត្តអាណិតអាសូរចំពោះមនុស្សជុំវិញខ្លួនហើយកសាងទំនុកចិត្តមិនបានពាក្យ sorry ទៅកសាងទំនុកចិត្តវិញអូខេយើងមើលមកឧទាហរណ៍មួយចំនួនហេតុអីបានជាពាក្យ sorry អាចជាពាក្យមួយទៅជាកសាងទំនុកចិត្តពាក្យ sorry គឺជាពាក្យមួយអាចគេថា tricky និយាយត្រូវកន្លែងនិយាយចំពេលល្អមែនតើបើនិយាយខុសនិយាយញឹកញាប់និយាយខុសរឿងក៏ល្អនិយាយដោយមិនសំដែងពីចិត្តស្មោះក៏មិនល្អចាអញ្ចឹងយើងមើលមកកន្លែងនេះជាមួយគ្នា I am so sorry for being late ខ្ញុំសុំទោសផងដែលខ្ញុំមកយឺតអញ្ចឹងកន្លែងនេះបើសិនជាយើងមកយឺតហើយយើងចូលអង្គុយអត់មាននិយាយអីទាំងអស់នេះអត់សមទេចាអត់សមរម្យទេសម័យនេះគឺគេឲ្យតម្លៃលើមនុស្សដែលស្គាល់ខ្លួនឯងហើយចេះទទួលស្គាល់កំហុសនៅពេលដែលខ្លួនឯងបានប្រព្រឹត្តខុស so I'm so sorry for being late ហើយពាក្យមួយនេះផងដែរពាក្យ sorry នេះផងដែរបើសិនជាយើងនិយាយដោយមិនចេញពីចិត្ត fake sorry ចាបើយើងនិយាយដោយមិនចេញពីចិត្តក៏បាត់តម្លៃតាមនឹងទៀត
ចាឧទាហរណ៍មួយយើងនិយាយហើយយើងធ្វើដដែលអត់កែទេកំហុសហ្នឹងនៅដដែល Teacher I'm so sorry I'm late ថ្ងៃហ្នឹងក៏ late ថ្ងៃស្អែកក៏ late ថ្ងៃមួយទៀតក៏ late sorry teacher I'm late រាល់ថ្ងៃអញ្ចឹងវាធ្វើឲ្យពាក្យ sorry របស់យើងវាអត់មានន័យខ្លឹមសារអញ្ចឹងពាក្យ sorry នេះជាពាក្យមួយដែលសំខាន់និយាយចំពេលហើយនិយាយហើយកែចាហើយនិយាយដោយចេញពីចិត្តទៀតហើយនិយាយចំពេលដែលយើងដឹងថាយើងពិតជាធ្វើខុសមិនមែនយើងអត់ធ្វើខុសហ្នឹងដើរ sorry គ្រប់គ្នាអត់ល្អទេមានវីដេអូក្រោយៗយើងនឹងបកស្រាយពាក្យ sorry នឹងបន្ថែមទៀតតែឥឡូវកុំឲ្យចាក់ប្រធានវែងឆ្ងាយពេកយើងតមកឧទាហរណ៍ទី2 I'm sorry to hear about your grandmother's passing អញ្ចឹងក្នុងភាសាអង់គ្លេសពាក្យ sorry ក៏គេអាចសម្ដែងចេញនៅចិត្តអាណិតអាសូរ empathy ចិត្តអាណិតអាសូរដោយសារខ្មែរយើងនឹងបកប្រែថាខ្ញុំសូមចូលរួមសោកស្ដាយផងចាខ្ញុំសូមចូលរួមសោកស្ដាយផងសូមចូលរួមរំលែកទុក្ខអីចឹងទៅលេខ3 I apologize for my mistake ខ្ញុំសុំទោសនៅកំហុសរបស់ខ្ញុំចាសុំទោសរឿងអីសុំទោសនៅកំហុសរបស់ខ្ញុំ my mistake ចាពាក្យចុងក្រោយពាក្យ thanks The word thanks is a simple way to show your appreciation for others ពាក្យ thanks អរគុណនឹងគឺជាពាក្យដែលសាមញ្ញក្នុងការបង្ហាញនៅការដឹងគុណការថ្លែងអំណរគុណ appreciation ការថ្លែងអំណរគុណចំពោះមនុស្សជុំវិញខ្លួនយើង It also a great way to end a conversation on a positive note វាក៏ជារឿងល្អដែរដល់ពេលដែលយើងនិយាយចប់ហើយអរគុណច្រើនអ្នកនរគ្នាដែលបានស្ដាប់ខ្ញុំអីចឹងទៅចាដូចយើងមើលវីដេអូនេះចឹងតិចទៀតខ្ញុំអរគុណអ្នកនរគ្នាដែលបានមើលវីដេអូនេះដែរឧទាហរណ៍មួយចំនួន Thank you for your help អរគុណដែលបានជួយខ្ញុំទី2 Thanks for having me over អរគុណដែលឲ្យខ្ញុំបានមកលេងផ្ទះអីចឹង Number 3 I really appreciate your feedback ខ្ញុំពិតជាអរគុណច្រើនសម្រាប់ព័ត៌មានត្រឡប់ដែលអ្នកបានផ្ដល់មកចានេះគឺជាឧទាហរណ៍សាមញ្ញមួយចំនួន Thank you for inviting me to come over for dinner ឧទាហរណ៍មួយទៀត Thank you for helping me with my project I really appreciate who you are such a wonderful friend អាហ្នឹងគឺជាឧទាហរណ៍មួយទៀតអូខេយើងតមកកន្លឹះសំខាន់របស់យើង How to use these 3 words to change your life Here are a few tips ទី1 be sincere ចាទី1សូមបង្ហាញចិត្តស្មោះនៅពេលដែលយើងនិយាយពាក្យទាំង3ហ្នឹងចាផុសពីចិត្តទៅណា be sincere ហ្នឹងមិនមែនសំដែងទេគឺការផុសចេញពីចិត្តរបស់យើង When you say please sorry or thanks make sure you mean it ចាពេលដែលយើងនិយាយទាំងពាក្យទាំង3ហ្នឹងយើងចេញពីចិត្តយើងអត់ឬក៏យើងនិយាយឲ្យទៅហើយឬក៏និយាយទៅឲ្យបានតែពីមាត់ People can spot a fake from a mile away ចាមនុស្សគេមើលធ្លុះម្នាក់ហ្នឹង fake អត់គេមើលតាំងពី1គីឡូដីគេឃើញថាម្នាក់ហ្នឹង fake ឬក៏អត់ fake កុំថាគេមើលយើងអត់ធ្លុះគេមើលយើងធ្លុះនៅពេលដែលយើងធ្វើមិនចេញពីចិត្តធ្វើឲ្យតែបានធ្វើលំគឺគេមើលយើងធ្លុះអញ្ចឹងកន្លែងនេះ be sincere ទី2 be specific when you say please be clear about what you're asking for when you say sorry explain what you're apologizing for and when you say thanks be specific about what you're thanking the other person for អញ្ចឹងកន្លែងនេះសំខាន់ be specific ពេលយើងនិយាយសូមអីគេចាពេលយើងនិយាយសុំទោសរឿងអីចាថាកុំថាកាញ្ជនីខ្ញុំសុំទោសផងអត់ទោសឲ្យខ្ញុំផងណាអត់ទោសរឿងអីគេចាអាចថាដែលសុំទោសកាញ្ជនីដែលខ្ញុំអត់បានចូលមើលវីដេអូកាញ្ជនីឯងរៀងរាល់សប្តាហ៍ថាលេងឯងអូខេហ្នឹងហើយខ្ញុំអត់ខឹងណាអត់អីបាច់សុំទោសខ្ញុំរឿងហ្នឹងហើយប៉ុន្តែបើសិនជាយើងសូមអីគេសុំទោសរឿងអីចាហើយនឹងទី3ពេលដែលយើងអរគុណរឿងអីគេ be specific yeah please be specific number 3 be consistent ចា be consistent នេះគឺថាធ្វើទៀតធ្វើដដែល it's who you are មិនម្ដងធ្វើម្ដងអត់ម្ដងសុំទោសម្ដងអត់សុំទោសម្ដងនិយាយព្រោះម្ដងអត់និយាយព្រោះអត់ទេ be consistent មកថាធ្វើទៀតធ្វើដដែលធ្វើជានិច្ចកាល use these 3 words regularly នេះពាក្យ keyword កន្លែងនេះគឺ regularly ទៀងទាត់ in all areas of your life and the more you use them
the more natural they will become ចឹងដូចពាក្យខ្ញុំនិយាយអរគុណចឹងឥឡូវនេះនៅពេលណាដែលខ្ញុំទៅញ៉ាំអីណាមានគេយកម្ហូបឲ្យខ្ញុំយកទឹកឲ្យខ្ញុំគឺអាពាក្យអរគុណច្រើនហ្នឹងគឺវាមកអូតូម៉ាទិកហ្មងដោយសារវាជាផ្នែកមួយនៃជីវិតរបស់យើងហើយអញ្ចឹងសូមប្រើឲ្យញឹកញាប់អញ្ចឹង tips ទាំង3នេះ be sincere be specific be consistent អូខេអញ្ចឹងថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនចាអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំសូម challenge អ្នកទាំងអស់គ្នាកុំភ្លេចប្រើប្រាស់នៅពាក្យទាំង3ហ្នឹងចា please sorry and thank you នៅក្នុងសប្តាហ៍នេះហើយកុំភ្លេចជួយ like share comment ដើម្បីទទួលបានវីដេអូអប់រំបន្ថែមទៀតនៅពេលអនាគតអរគុណច្រើនសូមជម្រាបលា peace